ហើយសុខយើងមានប្រជាជនយ៉ាងច្រើនដែលគាត់ត្រូវការមានផ្ទះសម្បែងសមរម្យហើយផ្ទះតាមក្តីប្រាថ្នាគឺយើងផលិតឥដ្ឋបាត់ឋានដែលមានលក្ខណៈងាយស្រួលក្នុងការសាងសង់ហើយជាពិសេសគឺមានតម្លៃសមរម្យដែលអនុញ្ញាតឲ្យអ្នកដែលមានជីវភាពក្រីក្រហើយនិងអ្នកមានជីវភាពមធ្យមគាត់អាចសាងសង់ផ្ទះខ្លួនឯងបាន ហើយឥដ្ឋបាតឋាននេះគឺមានលក្ខណៈរឹងមាំធន់ទៅនឹងកម្ដៅមានសោភ័ណភាពផងដែរគឺឥដ្ឋនេះគឺយើងអត់បានដុតទេហើយចំពោះឥដ្ឋបុរាណមុននឹងបានទៅនេះគឺយើងកាត់ប្រេងថែមទៀតហើយនៅក្នុងដំណាក់កាលនៃការសាងសង់គឺយើងប្រើប្រាស់ស៊ីម៉ង់តិចមែនតើហើយចំណុចសំខាន់គឺថាទៅលើស្តង់ដារខ្ញុំឧទាហរណ៍ដូចជាសង្កត់កម្រិតនេះសង្កត់យើងទទួលបាន 6 MPa នៃការសង្កត់ហើយកម្រិតកម្រិតទឹកកម្បើបានន័យថាយើងល្អជាងគេកម្រិតកម្រិតទឹកកាន់តែតិចកាន់តែល្អដែរពេលបច្ចុប្បន្ននេះគឺយើងផលិតប្រហែលជា มูลเหตุดำบงคือได้ทราบแต่ខ្ញុំបានឃើញវីដេអូ ក្នុងការធ្វើនឹងមានត្រូវការដើមទុនឲ្យអ្នកដែលនៅជុំវិញខ្លួនយើងនឹងគាត់យល់ព្រមថាឲ្យយើងធ្វើណាចំណុចហ្នឹងក៏បាក់មែនតើតាំងពីមានសមាជិក 4 ផ្ទះវិឡាមួយចំនួនដែលមានការសាងសង់ជាដេកូហើយនឹងធ្វើតភ្លឺរបស់គាត់ចំនួនបាទខ្ញុំនៅតែចង់ចាំពីមួយគឺថាអ្នកឈ្នះគឺមិនដែលបោះបង់ហើយអ្នកបោះបង់ដែលឈ្នះអញ្ចឹងយើងតស៊ូរហូតបាទតស៊ូ